បាទជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំនេះថ្ងៃនេះខ្ញុំធ្វើវីដេអូឡើងដើម្បីអឺស្នើសុំទៅដល់ប្រិយមិត្តទាំងអស់គ្នាទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួយ Subscribe like ហើយនិង comment ពាក្យពេចន៍ល្អៗដើម្បីលើកទឹកចិត្តឲ្យខ្ញុំក្នុងការផលិតមាតិកាអឺចែករំលែកបទពិសោធន៍សម្រាប់ជីវិតប្រចាំថ្ងៃទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីជាការលើកទឹកចិត្តអឺសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយអឺ Subscribe ផងដើម្បីលើកទឹកចិត្តឲ្យខ្ញុំក្នុងការផលិតវីដេអូបន្តដើម្បីចែករំលែកចំណេះដឹងប្រចាំថ្ងៃជីវិតប្រចាំថ្ងៃក្នុងការរស់នៅហើយអ្វីដែលខ្ញុំមានជាបទពិសោធន៍មានជាចំណេះដឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញនៅក្នុងអឺនៅក្នុង Channel YouTube របស់ខ្ញុំហើយជាចុងក្រោយខ្ញុំសូមលើកម្រាមដៃដល់អរគុណទៅដល់ពុកម៉ែបងប្អូនហើយនិងប្រិយមិត្តទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ដែលបានជួយ Subscribe នៅ Channel YouTube របស់ខ្ញុំអរគុណច្រើន bye bye.